បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនិងជម្រាបជូនដែលមានចំណងជើងថាគំរូល្អសកម្មភាពលោកពូអ្នកមីងជាច្រើនអ្នកកំពុងរៀនសរសេរអក្សរខ្លះដើម្បីប្រើប្រាស់នឹងគេបានព្រមទាំងកិច្ចផុតពីអវិជ្ជាកាលពីប៉ុន្មានថ្ងៃមុននេះមានករណី Facebook Page មួយបានបង្ហោះសកម្មភាពរបស់លោកពូអ្នកមីងជាច្រើនកំពុងតែអង្គុយជាហេតុធ្វើឲ្យបងប្អូនជាច្រើនចង់ដឹងថាពួកគាត់កំពុងរៀនអ្វីបើយោងទៅតាមករណី Facebook Page មួយដែលមានឈ្មោះថា Paula Phil បានបង្ហោះសារនៅលើបណ្ដាញរបស់ខ្លួនថាសកម្មភាពថ្នាក់អក្សរកម្មនៅភូមិអូសោមឃុំកោតស្រុកក្រវ៉ាញ់ខេត្តពោធិ៍សាត់ទន្ទឹមនឹងការបង្ហោះសារនិងសកម្មភាពរបស់លោកពូនិងអ្នកមីងកំពុងតែអង្គុយរៀនដូចនេះក៏មានបងប្អូនជាច្រើនបានចូលមកខមមិនសួរថាគាត់រៀនខាងអីគេនឹងលោកអ៊ំមិនក៏មិនបានសោះចាស់ចាស់គាត់រៀនតែអញ្ចឹងភ្លាមភ្លាមនោះម្ចាស់ករណី Facebook បានឆ្លើយថាពួកគាត់រៀនថ្នាក់អក្សរកម្មជាកម្មវិធីអប់រំក្រៅប្រព័ន្ធរាជរដ្ឋាភិបាលយើងចង់ឲ្យពួកគាត់ចេះអានចេះសរសេរចេះគិតលេខគឺពួកគាត់ភាសាខ្មែរហៅថាអក្សរកម្មភាពមិនចេះអក្សរដូច្នេះទើបពួកគាត់ទៅរៀនដើម្បីចេះអក្សរខ្លះដើម្បីប្រើប្រាស់នឹងបងបងនៅក្នុងនោះក៏មានបងប្អូនជាច្រើនបានបង្ហោះសារថាបើមានឪពុកខ្ញុំចង់ចូលរួមជាមួយលោកគ្រូណាស់ពីព្រោះមានតែការចេះអក្សរទេទើបអាចធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងមានការអភិវឌ្ឍទាំងផ្នែកគំនិតនិងការរស់នៅរបស់ពួកគាត់អាចមានជីវភាពធូរធារនិងមានសុភមង្គលបាទឥឡូវនេះបាទលោកពូអ្នកមីងបាទតែមិនចេះអក្សរបាទឥឡូវនេះបើថ្នាក់អក្សរកម្មមួយទៀតបាទនៅពោធិ៍សាត់បាទបាទគួរឲ្យណិតគាត់មែនតើដោយសារតែគាត់មិនចេះបាទហើយក៏ភាពតែហៅថាបាទឆ្លាតវៃរបស់គាត់គាត់មានស្មារតីបាទក្នុងការរៀនសូត្របាទបាទសូមត្រេកអរផងបងបងលោកពូមីងតែបានចូលរៀនជាអក្សរកម្មបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា